សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំណែនាំបងប្អូនទាំងអស់គ្នាមកស្គាល់ជាមួយនឹងភោជនីយដ្ឋានមួយ restaurant ដែលស្ថិតនៅកោះម៉ាឌីវនៅក្នុងសណ្ឋាគារមួយបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាទស្សនាទាំងអស់គ្នា